بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ឥឡូវយើងដល់ហាឌីសទី354តទៅទៀតនៅក្នុងគីតាបរិយោទ៍ឌីសលីហ៊ីនេះហើយយើងតពីជំពូកពីមុនស្ដីអំពីការគោរពអ្នកចេះដឹងចាស់ព្រះធិជាអ្នកមានកិត្តិយសការលើកតម្កើងនិងបង្ហាញពីលក្ខណៈពិសេសរបស់ពួកគេអញ្ចឹងយើងតពីជំពូកនេះណាតទៅទៀតអានណាប៊ីមូសាអល់អាឆារីរ៉ាឌីយ៉ាឡោះអាន់ហូកលកាលរ៉ាស៊ូលឡោះសលឡឡោះអាឡៃហ៊ីវ៉ាសលាំអ៊ីនមីនអ៊ីជរ៉ាលីឡាហ៊ីតាអាឡាអ៊ីក្រាមឌីសៃបតិលមូស្លីមវ៉ហាមីលលកូរ៉ានវ៉ៃរីលហ្គាលីហ្វីហ៊ីវ៉លជាហ្វីអានវ៉អ៊ីក្រាមឌីសុលតានីលមូកសៃតារ៉វ៉ាហ៊ូអាប៊ូដាវូដវ៉ហ្វាហាឌីសុនហាសានចាញ់យមនៅក្នុងហាឌីសនេះតានប៊ីសលឡោះអាឡៃហ៊ីវ៉ាសលាំរៀបរាប់ប្រាប់យើងអ្វីខ្លះពាក់ព័ន្ធទៅនឹងការឲ្យតម្លៃឬក៏ការគោរពចាស់ព្រឹទ្ធាចារ្យនោះនៅក្នុងហាឌីសអប៊ីមូសាអល់អាឆារីរ៉ាឌីយ៉ាឡោះអានបានពោលថារ៉ាស៊ូលឡោះសលឡឡោះអាឡៃហ៊ីវ៉ាសលាំមានប្រសាសន៍ថាអ៊ីនមីនអ៊ីជរ៉ាលីឡាហ៊ីតាអាឡាពិតប្រាកដណាស់ស្ថិតនៅក្នុងការលើកតម្កើងអល់ឡោះតាអាឡានោះអ៊ីក្រាមាឌីសៃបតិលមូស្លីមការឲ្យតម្លៃណាការលើកតម្កើងមនុស្សចាស់ជាអ្នកឥស្លាមចង់និយាយថាពេលណាដែលយើងឲ្យតម្លៃគាត់ណាយើងអ៊ីហ្ទីរ៉ាមគាត់ជាមនុស្សចាស់ជាងយើងជាអ្នកមានកាហៅថាឋានៈខ្ពស់ជាងយើងណានោះមានន័យថាយើងលើកតម្កើងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានោះហើយណាយើងចង់និយាយថាយើងធ្វើទុនខ្លួនដាក់គាត់យើងនិយាយពាក្យសំអែមពាក្យសម្ដីផ្អែមល្ហែមដាក់គាត់ឬក៏អរិយារបត់របស់យើងមានការទុនខ្លួនចំពោះគាត់ដែលជាអ្នកចាស់ជាមនុស្សចាស់ណាជាចាស់ព្រះធិជានោះមានន័យថាយើងគោរពនឹងឲ្យនឹងលើកតម្កើងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានោះហើយវ៉ាហាមីលលកូរ៉ានហ្គៃរលហ្គាលីហ្វីហ៊ីវ៉លជាហ្វីអានហើយអ្នកដែលទន្ទិញចាំអល់កូរ៉ានដោយមិនធ្វើឲ្យហួសពីដែនកំណត់របស់វានោះទេចង់និយាយថាធ្វើតាមអ្វីដែលអ៊ីស្លាមបង្កប់ប្រើធ្វើតាមអ្វីដែលមាននៅក្នុងអល់កូរ៉ានគណៈដែលគាត់ជាអ្នកទន្ទិញចាំអល់កូរ៉ានហើយក៏គាត់មិនបោះចោលមិនបោះបង់ចោលការសូត្រកូរ៉ានណាការអនុវត្តនៅក្នុងវានោះដែរគឺគាត់ប្រកាន់ខ្ជាប់ទៅនឹងអ្វីដែលមាននៅក្នុងអល់កូរ៉ានអ៊ុលគារីមអញ្ចឹងពេលណាដែលយើងឲ្យតម្លៃពួកគាត់ដែលជាអ្នកចាំអល់កូរ៉ាននោះដែលជាអ្នកទន្ទិញកូរ៉ានដែលជាអ្នកអនុវត្តតាមកូរ៉ានហ្នឹងគឺយើងឲ្យតម្លៃយើងលើកតម្កើងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានោះហើយវ៉ាហាមីលលកូរ៉ានហ្គៃរលហ្គាលីហ្វីហ៊ីវ៉លជាហ្វីអានតទៅទៀតនប៊ីបានប្រាប់វ៉ាអ៊ីក្រាមាឌីសុលតានីលមុកស៊ីតហើយការឲ្យតម្លៃឬក៏ការលើកតម្កើងឋានៈដឹកនាំដែលយុតិធរមានន័យថាមេដឹកនាំដែលយុតិធរដែលត្រឹមត្រូវមិនលំអៀងទៅលើបកពួករបស់ខ្លួនមិនលំអៀងទៅលើគ្រួសាររបស់ខ្លួននៅក្នុងពេលដែលគាត់កាត់សេចក្តីនោះកាត់ដឹកសេចក្តីដោយយុតិធរត្រឹមត្រូវបំផុតបើទោះបីជាកាត់ប៉ះទៅលើគ្រួសាររបស់ខ្លួនឯងក៏ដោយបើទោះបីជាគាត់នឹងប៉ះទៅលើកាត់ប៉ះមកលើខ្លួនឯងរបស់គាត់គឺកាត់ប៉ះទៅលើបកពួកឬក៏នរណាម្នាក់ក៏ដោយគឺគាត់នៅតែកាត់សេចក្តីតាមអល់កូរ៉ាននឹងតាមអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានដាក់មកជានិច្ចណាគាត់មិនលំអៀងដាច់ខាតមានន័យថាឋានៈដឹកនាំទៅរកភាព
ត្រឹមត្រូវយុត្តិធម៌ណាកាត់តាមអ្វីដែលច្បាប់វាស្ថាបមកប្រើអញ្ចឹងនៅពេលណាដែលយើងឲ្យតម្លៃគាត់យើងអះទីរមគាត់ណាមានន័យថាយើងឲ្យតម្លៃអល់ឡោះស៊ុបហានវតាឡានឹងលើកដំកើងទ្រង់ស៊ុបហានហូវតាឡានហើយព្រោះអល់ឡោះព្រោះនប៊ីសាមប្រាប់មហាឌីសនេះណាលើកមកម្ដងទៀតអ៊ីនមីនអ៊ីជឡាលីឡាហ៊តាឡាអ៊ីក្រាមាឌីឈៃបាតិលមូស្លីមវ៉ាហាមីលីលកូរអានហ្គៃរីលហ្គាលីហ្វីហ៊ីវ៉ាល់ជាហ្វីអានវ៉ាអ៊ីក្រាមាឌីសុលតានីលមុកស៊ីដចឹងនៅក្នុងហាឌីសនេះបង្ហាញអំពីអាកប្បកិរិយាល្អរបស់អ្នកអ៊ីស្លាមចំពោះនរណាដែលអល់ឡោះតាឡាផ្ដល់អ្វីមួយជាលក្ខណៈពិសេសចំពោះគាត់ដូចជាអ្នកចាំអល់កូរអានអ្នកទន្ទិញអល់កូរអានអញ្ចឹងលក្ខណៈពិសេសរបស់គាត់គឺបែបនឹងឯងអល់ឡោះតាឡាឲ្យគាត់មិនមែនសុទ្ធតែមនុស្សចាំកូរអានតែគាត់គ្នានោះទេមិនមែនមានន័យថារាល់គ្នាសុទ្ធតែទន្ទិញចាំកូរអានសុទ្ធតែអនុវត្តទៅតាមអ្វីដែលមាននៅក្នុងកូរអានទាំងអស់គ្នាមិនអញ្ចឹងទេអញ្ចឹងអ្នកដែលទន្ទិញចាំអល់កូរអានហើយធ្វើតាមអ្វីដែលមានអ្នកខាងអល់កូរអានបោះបង់ចោលអ្វីដែលច្បាប់វាតាមហាមអ្វីដែលកូរអានហាមនោះយើងលើកដំកើងគាត់យើងឲ្យតម្លៃគាត់គឺយើងមានន័យថាឲ្យតម្លៃលើកដំកើងអល់ឡោះស៊ុបហានាហូវ៉ាតាឡានហើយក៏ដូចជាអ្នកដឹកនាំទៅរកភាពយុត្តិធម៌កាត់សេចក្តីដោយត្រឹមត្រូវដោយអដលនោះណាយើងឲ្យតម្លៃគាត់មិនមែនមានន័យថាឲ្យតែឋានៈដឹកនាំឲ្យជាមេដឹកនាំគាត់កាត់សេចក្តីដោយយុត្តិធម៌ត្រឹមត្រូវដោយអដលនោះមិនអញ្ចឹងទេណាកម្រមានមែនទេអ្នកដែលកាត់សេចក្តីដោយយុត្តិធម៌ដោយតាមកូរ៉ានតាមហាឌីសនេះនោះគឺវាមានទីតួអញ្ចឹងនៅពេលណាដែលយើងឲ្យតម្លៃគាត់គឺមានន័យថាយើងលើកដំកើងអល់ឡោះស៊ុបហានាហូវ៉ាតាឡានោះហើយអញ្ចឹងច្បាប់អ៊ីស្លាមបង្កប់ប្រើយើងឲ្យយើងចង់និយាយថាមានអិរិយាបថល្អចំពោះអ្នកណាដែលច្បាប់អ៊ីស្លាមចំពោះអ្នកណាដែលអ៊ីស្លាមផ្ដល់លក្ខណៈពិសេសចំពោះគាត់ដូចជាអ្នកចាំកូរ៉ាននិងអ្នកកាត់សេចក្តីដោយយុត្តិធម៌នេះឯង هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته